កីឡាករបានចាប់អារម្មណ៍ទៅតាមក្រោយបាទអញ្ចឹងគឺមានកីឡាករទាំងអស់ចំនួន3ពីគេឲ្យលឿនផុតទៀតអាបើផុតមួយមួយមកដើរគេសិនយើងសង្កេតឃើញថាការព្រឹត្តិការណ៍ម៉ូតូបងកម្ពុជាបានមានការចូលរួមជាច្រើនតាំងពីសំណាក់កីឡាករជាតិនិងកីឡាករអន្តរជាតិទៅបីនៃកីឡាករបាក់កូម៉ាក៏បានចូលរួមប៉ុណ្ណឹងនៅក្នុងថ្ងៃនេះផងដែរបាទអញ្ចឹងឥឡូវនេះបាទគឺយើងចាប់ផ្ដើមធ្វើការប៉ុណ្ណឹងបាទកីឡាករបាក់កូម៉ាកីឡាករអូនតូចតូចបាទជិះខ្សែដែរបាទចាប់ផ្ដើមចំនួន3ជុំនៅក្នុងព្រឹត្តិការណ៍ម៉ូតូបងកម្ពុជាបាទឥឡូវនេះគាត់កំពុងតែរៀបចំការទៅកីឡាករទៅកីឡាករទៅបាទ2នាទីត្រាច់ទៅដែរស្រាច់បាត់អត់ថាទៅ2នាក់បាត់ហ្នឹងបាទមានកន្លះទៅ2នាក់ហ្នឹងជួយមើលបងផងកន្លះតបាត់ក៏ឡើងទៅដល់ក្រោយបាទអញ្ចឹងគឺមានកន្លះតទាំងអស់ចំនួន3 37កន្លះតបាទអូនណាអូនកំពុងតែមកទេបាទមកមកហើយបាទជឿជឿសុវណ្ណមកជុំមកជុំសុវណ្ណវឌ្ឍនៈបាទជូនអតីតកីឡាករឆ្នាំជានិមលបាទជានិមលកំពុងតែនាំមកហើយបាទយកលឿនណានាំមកអីបាទបងប្អូនទស្សនាថ្ងៃនេះបានត្រឹមតែឃើញកូនជីងល្អប៉ុណ្ណឹងបាទប្រសិនបើបងប្អូនស្គាល់កាលពីសម័យកាលបាទទីគឺល្អជាងនឹងទៀតបាទល្អឲ្យខ្លាំងមែនតើបាទគាត់កម្លាប់មួយបាទគឺមិនដែលឲ្យម៉ូតូដួលទាល់នេះគឺលោតលោតបដូលមុនបាទនោះដួលបាទបាទដួលបាទឲ្យជួយបាទឲ្យជួយម៉ូតូជួយកីឡាករទៅជួយឲ្យជួយអាចជួយបានបាទគេជិះច្រើនជុំជាងគេជួយបាទជួយគ្នាដួលគ្នាលឿនមកទេតោតែតោតោបាទតោតោបាទតោអើតោតោតោកុំឲ្យតាក្បាក់គេតោឲ្យប៉ាក្បាក់គេមកចំទី3ទី3ហើយយ៉ាបាទអូនឡើងទៅបានទៅបានទៅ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 ស្អីផ្លែខោលើកទៅប្រជុំទៅបុកបកគោលយ៉ាអំទៅប៉ណ្ណេះមួយម៉ាន់ដល់លេអូនដល់លេបាទប៉ណ្ណេះមួយបាទជួយក្រុមការនេះសូមបកាដល់កីឡាករផងម៉ូតូអំពំជាងគេអាតូចមិញតមុនបងអូសូមមិនដាល់ម៉ូតូរបស់ខ្លួនតូចមិញតមុនតែអាតូចចំណុចទៅវិញមកជុំទៀតនោះបាទកីឡាករគាត់ចាញ់ដំណាទៀតហើយបាទចាញ់ដំណាម៉ូតូទៀតហើយ Please be informed to all the rider who we race in the A class in B we have to do
sleeping your motor go to the start point. We will start A class in like 10 minutes. តោចមកទៀតតាមមនុស្សធំចេះតោចតាមមនុស្សធំចេះអត់ដួលណាអូនទៀតជុំទៀតមកមកជុំទៀតបាទប្រាប់ថាកន្លែងវាលទឹកហ្នឹងថាមានណាដួលហ្នឹងដែកក្លុកហ្នឹងមានដែកនៅក្នុងហ្នឹងត្រាច់កីឡាករដួលចឹងឲ្យគណៈកម្មការជួយមើលកន្លែងហ្នឹងបងកន្លែងដួលហ្នឹងជុំដែកចឹងអត់ដួលទេចេះបាទហ្នឹងបងប្អូនទស្សនាហ្នឹងឃើញថាកូនជីល្អប៉ុណ្ណឹងបើឪជីល្អជាងហ្នឹងទៀតបាទបាទទៅដាក់ឪបាទមិនធម្មតាទេបាទបាទតូចតូចចេះអាម៉ាញ់អាម៉ាញ់ទៅដួលវិញមិញធំជាងហ្នឹងបាទបាទនោះមកតូចទៅទៅបង